មកដល់ខេត្តតាកែវហើយគឺទីរួមខេត្តតាកែវចេញពីភ្នំពេញឆ្លងកាត់ទីរួមខេត្តតាកែវឆ្ពោះទៅក្បាលពោគឺភូមិក្បាលពោស្រុកត្រាំងខេត្តតាកែវលួចឈោមើលពីលគីកាន់ដៃសេរីដាព្រួយណាស់ណាពើនឹងអូនប្រាប់បងថាអូនឮគិតតើពាក្យថាឆេងម៉េងនោះមានន័យយ៉ាងដូចម្ដេចតើបងប្អូនបានដឹងដែរឬទេឥឡូវនេះចូលស្ដាប់ដើម្បីបាននូវបញ្ញាក្នុងការវិភាគទាំងអស់គ្នាសុំចិត្តអូនម្ដងនេះពាក្យថាឆេងម៉េងមានន័យថាគឺជាថ្ងៃដែលគោរពទៅដល់វិញ្ញាណខន្ធស្ដេចចិនដែលសកុតទៅស្ដេចឆេងនិងស្ដេចម៉េងគឺរាជវង្សឆេងនិងរាជវង្សម៉េងនិយាយឲ្យស្រួលស្ដាប់ទៅគឺស្ដេចដែលមានត្រកូលឆេងនិងស្ដេចដែលមានវង្សត្រកូលម៉េងបងប្អូនក៏យល់ថាឆេងមេញនោះមានន័យថាគឺជាការគោរពទៅដល់ស្ដេចឆេងនិងស្ដេចមេញប៉ុណ្ណោះម៉េចក៏យើងត្រូវគោរពញាតិរបស់យើងក្នុងថ្ងៃឆេងមេញនោះដែរពិសេសនោះគឺយើងនិងញាតិរបស់យើងពុំមានត្រកូលដូចស្ដេចចិននោះទេសុំចិត្តអូនម្ដងនេះសុំជាលើចុងក្រោយមិនចង់ស្នេហ៍អើយកុំឡើយតាទំនៀមទម្លាប់សែនឆេងម៉េងនោះត្រូវឬខុសនេះគ្រាន់តែជាមនោគមវិជ្ជារបស់ចិនដែលឲ្យពលរដ្ឋទាំងឡាយចងចាំនៅរាជវង្សឆេងនិងរាជវង្សម៉េងប៉ុណ្ណោះហើយក៏មានការបំផុសបំផុលអូសទាញមនុស្សឲ្យមានជំនឿថាថ្ងៃនេះជាថ្ងៃពិសេសសម្រាប់សែនទៅដល់មនុស្សដែលស្លាប់ទៅនិងរឿងជាច្រើនផ្សេងទៀតដែលមិនគួរឲ្យជឿមិនចាំបាច់និយាយទេបើយើងសំឡឹងមើលទៅលើវិសាលភាពនៃពិភពលោកទាំងមូលយើងនឹងយល់ឃើញច្បាស់ថាជំនឿនៃការសែនឆេងមេញនេះត្រឹមតែមួយក្តាប់តូចប៉ុណ្ណោះ
ឥឡូវនិយាយអំពីទំនៀមទម្លាប់នៃការសែនម្ដងតាល់តែប្រាធូកទៅសែនបានឬប៉ិតមែនហើយចំពោះអ្នកដែលត្រូវការសែនទៅប្រាធូកជាចាំបាច់ឯខ្ញុំវិញគឺខ្ញុំទៅដើម្បីគោរពគ្រាន់តែអោនកាយថ្វាយបង្គំជាការស្រេចមិនចាំបាច់ប្រាធូកទេការគោរពរបស់ខ្ញុំគឺជាការគោរពដោយស្មោះបើបងប្អូនក្រុមញាតិដែលស្លាប់ទៅដឹងអំពីចិត្តរបស់ខ្ញុំច្បាស់ជាទទួលនៅអំណរព្រោះបានទទួលនៅមេត្តាចិត្តពីខ្ញុំបើបងប្អូនចាប់បដិសន្ធិនៅទីណាទីណាក្តីសូមឲ្យទទួលបាននៅសេចក្តីសុខចុះឯខ្ញុំគឺខ្ញុំបានសុខហើយចូលបងប្អូនកុំបារម្ភមិនបាច់ខ្វល់ខ្វាយឡើយអំពីរូបខ្ញុំនេះខ្ញុំអាចរស់នៅដោយពឹងលើខ្លួនឯងបានចូលបងប្អូនកុំព្រួយបារម្ភឡើយពេលដែលយើងពាល់ត្រូវសេចក្តីពិតថ្នាក់វិបស្សនាដែលជាមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធយើងឃើញច្បាស់នៅសេចក្តីពិតថ្នាក់បញ្ញាគឺបញ្ញាឃើញច្បាស់ដោយខ្លួនឯងដឹងថាការធ្វើនេះខុសការធ្វើនេះត្រូវហើយការធ្វើនេះគឺការធ្វើដោយការយល់ត្រូវហើយការធ្វើបែបនេះគឺជាការធ្វើប្រកបដោយការមានជំនឿប៉ុណ្ណោះចូលយល់ថាបើមានជំនឿខ្លាំងពេកអាចបិទបាំងបញ្ញាមិនឲ្យកើតឡើងបានទេព្រោះតែជឿឡែងចង់ដឹងឡែងចង់ស្វែងរកការពិតហើយហើយចេះតែធ្វើតាមការជឿមិនមែនធ្វើតាមការយល់ច្បាស់នោះទេជំនឿអាចសម្លាប់បញ្ញាបានជំនឿបិទបាំងសេចក្តីពិតបីដូចជាពពកខ្មៅបិទបាំងព្រះច័ន្ទមិនឲ្យបញ្ចេញរស្មីបានបើមនុស្សយល់ហើយក៏អស់ជំនឿផ្ទុយទៅវិញនៅក្នុងរឿងអ្វីមួយបើមនុស្សមិនអាចធ្វើការស្វែងយល់បានក៏នាំគ្នាជឿនេះជារណាំងអវិជ្ជាដែលបិទបាំងសត្វលោកមិនឲ្យយល់ដឹងអំពីសេចក្តីពិតតាមពិតពិភពលោកគ្មានអ្វីបិទបាំងឬអត់កំបាំងឡើយសម្រាប់អ្នកដែលចេះបច្ចេកទេសវិបស្សនាដែលជាមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធតើមានអ្វីកើតឡើងនៅពេលស្លាប់តាមពិតទៅគ្មានអ្នកស្លាប់ទេមានតែអ្នកកើតស្លាប់គឺចុតិឯបដិគឺកើតសន្ធិគឺភ្ជាប់គឺចុតិបដិសន្ធិដូច្នេះចុតិបដិសន្ធិគឺជាការបោះបង់ចោលនៅរូបកាយចាស់ទៅចាប់យករូបកាយថ្មីដើម្បីបន្តជីវិត
ឬបន្តកំណើតថ្មីទៀតដោយមានការប្រព្រឹត្តទៅមានលក្ខណៈរហ័សខ្លាំងណាស់គឺត្រឹមតែមួយខណៈនៃការកើតរលត់ការរលត់ប៉ុណ្ណោះយើងស្គាល់អំពីពេលវេលាមួយវិនាទីគឺជារង្វាស់ពេលវេលាដែលគេអាចកំណត់បានហើយអ្នករាល់គ្នាយល់ថាមួយវិនាទីគឺលឿនណាស់ឯមួយខណៈវិញគឺលឿនជាងមួយវិនាទីរាប់លាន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 ដងទៅទៀតដោយមួយវិនាទីស្មើនឹង 0.023 ដងនឹងមួយខណៈគឺ 0.0 ចំនួន23មួយខណៈនិយាយឲ្យស្រួលស្ដាប់ទៅគឺស្លាប់ហើយកើតភ្លាមជាដំណើរតភ្ជាប់ពីជីវិតមួយទៅជីវិតថ្មីមួយទៀតឆ្លងតាមការពន្យល់អំពីហេតុផលនេះហើយទៅបញ្ជាក់ថាគ្មានអ្នកស្លាប់ទេគឺមានតែអ្នកកើតដោយសារតែការស្លាប់ហើយកើតឡើងវិញលឿនបែបនេះបញ្ជាក់ថាសត្វលោកទាំងអស់គ្មានប្រលឹងទេនេះគឺជាការអះអាងរបស់អ្នកដាលើមេគាធរនិងបុគ្គលត្រាស់ដឹងទាំងឡាយហើយកំណត់នៃសត្វថ្មីបន្តពីស្លាប់ទៅអាចកើតទៅជាសត្វផ្សេងទៀតអាស្រ័យទៅលើកម្មជាអ្នកចាត់ចែងនេះជាការពិតមិនមែនជាជំនឿឡើយមនុស្សគ្រប់គ្នាអាចពិសោធន៍បានដើម្បីដឹងអំពីការពិតបែបនេះតាមរយៈបច្ចេកទេសវិបស្សនាកម្មដ្ឋានគេតែងពោលថាធ្វើបុណ្យឧទ្ទិសកុសលជូនអ្នកស្លាប់ឬសែនដល់អ្នកស្លាប់តើការយល់នេះត្រឹមត្រូវដែរឬទេនោះមិនមែនជាសេចក្តីពិតឡើយពីព្រោះនៅលើលោកនេះគ្មានអ្នកស្លាប់ទេមានតែអ្នកកើតហើយការយករបស់ផ្សេងផ្សេងទៅផ្សែននោះមិនមែនជាការសែនដោយបរិសុទ្ធឡើយហើយហូបតែមួយថ្ងៃត្រូវបម្រើពេញមួយឆ្នាំគឺត្រូវមកថែរក្សាពេញមួយឆ្នាំនេះជាការដោះដូរសុទ្ធសាធមិនមែនជាការឲ្យទេឲ្យនៅអ្វីហើយចង់បានពីគេមកវិញនេះជាការធ្វើដើម្បីខ្លួនឯងទាំងស្រុងអ្នកដែលស្លាប់នោះបានទៅកើតទៅហើយបានទៅចាប់កំណើតថ្មីទៅហើយគេទៅបាត់ទៅហើយមិនក៏អ្នកយល់ថាគេនៅទីនេះទៀតបើគេទៅបាត់អ្នកនៅតែយល់ថាគេនៅទីនេះទៀតនោះមានន័យថាអ្នកកំពុងតែយល់ខុសហើយអ្វីដែលអ្នកសែនបញ្ជូនទៅគាត់តើគាត់បានទទួលឬអត់តើគាត់បានប្រើឲ្យអ្នកសែនបញ្ជូនទៅឲ្យគាត់ដែរឬទេនេះគឺជាការធ្វើតាមការយល់របស់ខ្លួនឬក៏ការប្រាប់ពីអ្នកដទៃខ្ញុំសូមលើករឿងកំ pl ែងមួយ
ជារឿងប្រឌិតប៉ុន្តែក្នុងន័យពិចារណាឧបមាថាខ្ញុំគឺជាសាច់ញាតិរបស់បងប្អូនដែលស្លាប់ទៅបងប្អូនបានយករបស់ផ្សេងផ្សេងមកសែនឲ្យខ្ញុំហើយប្រើឲ្យខ្ញុំតាមថែរក្សាតើបងប្អូនយល់អំពីអារម្មណ៍របស់ខ្ញុំឬអត់ឬក៏បងប្អូនគិតតែអំពីខ្លួនឯងតើបងប្អូនដឹងថាខ្ញុំត្រូវការអ្វីឬអត់ឬក៏បងប្អូនឲ្យអ្វីដែលខ្ញុំមិនត្រូវការតើខ្ញុំមានបានហៅឲ្យបងប្អូនយករបស់នេះមកសែនឲ្យខ្ញុំដែរឬទេបងប្អូនចេះតែធ្វើតាមការស្មានស្មាននិងជំនឿខុសធ្វើតាមការយល់ខុសដែលកើតអំពីការយល់របស់ខ្លួនឯងនិងការប្រាប់អំពីអ្នកដទៃបងប្អូនបានយករបស់ផ្សេងផ្សេងមកសែនឲ្យខ្ញុំពោលអ្វីក៏ពោលទៅខ្ញុំមិនបានដឹងមិនបានឮមិនបានឃើញមិនបានទទួលឡើយពេលស្លាប់បេះដូងឈប់ដើរឈាមឈប់រត់ប្រព័ន្ធផ្សេងផ្សេងខូចទាំងអស់បាត់បង់ទ្វារវិញ្ញាណខូចភ្នែកខូចត្រចៀកខូចច្រមុះខូចអណ្តាតខូចកាយតើបងប្អូននិយាយប្រាប់នោះណាបាទប្រព័ន្ធរបស់អ្នកស្លាប់នោះខូចទៅហើយផ្សែងធូបមិនអាចដឹកនាំសំឡេងឬក៏របស់ទាំងនោះទៅបានទេផ្សែងធូបកើតពីប្រតិកម្មចំហេះនៃកំទេចឈើទៅជាឧស្ម័នស្រាលរួចអណ្តែតឡើងទៅលើនេះជាដំណើរធម្មជាតិវាមិនអាចធ្វើអ្វីផ្សេងទៀតឡើយដូច្នេះកុំយល់ច្រឡំថាផ្សែងធូបអាចដឹកនាំសំឡេងឬក៏របស់ផ្សេងផ្សេងទៅកាន់ទីណាឲ្យសោះបើផ្សែងធូបអាចដឹកនាំបានមែនច្បាស់ជារបស់ផ្សេងផ្សេងនឹងប៉ើងហើអណ្ដែតឡើងជាមួយផ្សែងធូបហើយចូលរស់នៅជាមួយសេចក្តីពិតកុំរស់នៅជាមួយនឹងការបោកបញ្ឆោតខ្លួនឯងអ្នកសែនហើយអ្នកក៏យកទៅហូបវិញអ្នកឲ្យហើយមិនដឹងថាដល់ខ្ញុំឬក៏អត់រួចក៏អ្នកយកទៅវិញខ្ញុំមិនបានអីពីអ្នកផងមិនក៏អ្នកឲ្យខ្ញុំថែរក្សាអ្នកអ្នកគ្រាន់តែដាក់របស់ច្រឡោច្រឡោរួចយកទៅវិញប៉ុណ្ណោះអ្នកបានយកក្រដាសប្រាក់ខ្លាញ់ខ្លាយមកដាក់ហើយអ្នកក៏ដុតចោលពេលចិត្តអស់ធូបអ្នកក៏បានសុំយករបស់និងក្រដាសប្រាក់ខ្លាញ់ខ្លាយពីខ្ញុំទៅដុតចោលហាក់បីដូចជាបញ្ឈឺចិត្តខ្ញុំតើអ្នកបានយល់អំពីអារម្មណ៍បែបនេះអត់ធម្មជាតិរបស់ក្រដាសបើត្រូវជាមួយអណ្ដាតភ្លើងវាត្រូវតែឆេះរួចវាប្រែក្លាយទៅជាផេះនេះជាដំណើរធម្មជាតិរបស់វាវាមិនអាចប្រែក្លាយទៅជាប្រការៈដតីឡើយនៅក្នុងថ្ងៃសែនឆេញមែងម្ដងគួរឲ្យអាណិតគួរឲ្យអាសូរណាស់ចំពោះសត្វដែលស្លាប់នៅក្នុងពិធីសែនឆេញមែងតម្រូវការសាច់សត្វក្នុងថ្ងៃនោះជាហេតុធ្វើឲ្យមានការសម្លាប់និងជួញដូរសាច់សត្វយ៉ាងច្រើននៅក្នុងថ្ងៃនោះតើយើងត្រូវធ្វើដោយម្តេចចំពោះញាតិមិត្តដែលស្លាប់ទៅប
ពេលដែលក្រុមញាតិស្លាប់ទៅយើងគួរតែបូជាពាក្យថាបូជាមានន័យថាប្រោលជូនដោយគោរពយើងត្រូវបូជាចំពោះញាតិមិត្តដែលស្លាប់ទៅដោយអាគីគឺបូជាដោយអាគីមិនមែនបូជាដោយគង្គាបូជាដោយធរណីឬយកទៅបោះចោលនោះទេការបូជាសពដោយគង្គាគឺការយកសពទៅបោះចូលទៅក្នុងទឹកឬក៏បណ្ដែតទឹកបូជាសពដោយធរណីគឺការយកសពទៅបញ្ចុះឬក៏កប់នៅក្នុងដីកិច្ចដ៏ប្រសើរគឺបូជាសពដោយអាគីគឺយកទៅបូជាសពដោយភ្លើងនេះគឺជាគំនិតដ៏ប្រសើរដែលខ្ញុំផ្ដល់ជូនទៅដល់លោកអ្នកបើអ្នកបូជាក្រុមញាតិដែលស្លាប់ទៅដោយធរណីគឺយកសពអ្នកដែលស្លាប់ទៅទៅកប់ឬបញ្ចុះក្នុងដីគឺគ្រាន់តែបង្កើតនៅភាពអាត្មានិយមចំពោះខ្លួនឯងនិងក្រុមញាតិដែលស្លាប់ទៅប៉ុណ្ណោះដោយមានការយល់ខុសថាអញនៅរស់អញមានដីពេលអញស្លាប់ទៅអញក៏មានដីពេលអញស្លាប់ទៅអញត្រូវតែមានដីរបៀបនេះមានទំហំដីក៏ប៉ុណ្ណេះស្លាប់ទៅហើយនៅចុងហួងហែងដីសម្រាប់បញ្ចុះខ្លួនឯងទៀតចូលយល់តាមដំណើរសេចក្តីបដ្ឋាពេលស្លាប់អវយវៈនិងធាតុនៃកាយប្រែទៅជាពុកផុយជារបស់ដែលនឹងត្រូវបែកបាក់រោគប្រយោជន៍គ្មានហើយមានមនោធាតុដែលត្រូវចាក់ចេញអំពីរូបកាយនោះទៅបង្កើតជារូបកាយថ្មីគឺញ៉ាំងសត្វថ្មីឲ្យកើតឡើងហើយបានចោលធាតុមិនដឹងនៅក្នុងដីនោះឯធាតុដឹងបានចាក់ចេញទៅហើយដូច្នេះនៅហុងហែងថាដីនោះជារបស់អញដល់ណាទៀតបើអញបានចាក់ចេញពីទីនោះទៅហើយឈប់មានអញនៅទីនោះទៅហើយនៅទីនោះគ្មានអញទៀតទេនិយាយអំពីកិច្ចដែលត្រូវធ្វើក្នុងការបូជាសពដោយអាគីព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាអ្វីដែលសល់អំពីសេចក្តីស្លាប់គឺជារបស់គ្មានប្រយោជន៍បីដូចជាអង្កត់អស់នៅលើផែនដីដូច្នេះលោកអ្នកអាចបូជាសពដោយភ្លើងឲ្យឆេះអស់ក៏បានឲ្យនៅសល់ធាតុខ្លះក៏បានឬក៏យកធាតុឯសល់ទៅចោលក្នុងទឹកទន្លេក៏បានឬក៏ទុកខ្លះក៏បាននៅក្នុងករណីលោកអ្នកចង់រក្សាធាតុខ្លះដើម្បីគោរពតាមប្រពៃណីបុរាណខ្មែរតាំងពីយូរលង់ណាស់មកហើយដែលខ្ញុំយល់ថាគឺជាប្រពៃណីដ៏ល្អនោះគឺធាតុដែលគេបានរក្សាទុកនោះគឺគេយកទុកនៅក្នុងផ្ទះរបស់គេជាពិសេសគឺគេដាក់នៅត្រង់ក្បាលដំណេកដើម្បីគោរពបូជាប្រពៃណីដ៏ល្អនេះត្រូវបានគេបំភ្លេចចោលចង្អុលទៅហើយជាប្រពៃណីដែលមានន័យយ៉ាងល្អគ្រាន់តែរៀបចំជាធ្នើឬពិដានសម្រាប់ដាក់ធាតុញាតិរបស់យើងត្រង់ក្បាលដំណេកបញ្ជាក់នៃសក្តីថាយើងនៅតែរាប់អាននៅតែស្រឡាញ់ក្រុមញាតិរបស់យើងដែលស្លាប់ទៅចំណាយលុយតិចគឺមិនខ្ជះខ្ជាយប្រកាសឡើយព្រមទាំងមានការនឹករលឹកទៅដល់ពួកគាត់ជារៀងរាល់ថ្ងៃ
បញ្ជាក់ថាយើងគឺជាមនុស្សល្អគឺជាមនុស្សដែលមានការគោរពដឹងគុណចំពោះពួកគាត់ប៉ុន្តែសពថ្ងៃនេះមានការយល់ខុសច្រើនណាស់បែរទៅជានាំគ្នាធ្វើសធប់ឬក៏ចែកដីដាក់ពួកគាត់ចោលនៅទីឆ្ងាយឆ្ងាយឬក៏នៅក្នុងវត្តអារាមដោយចំណាយលុយយ៉ាងច្រើនក្នុងការជាវដីដើម្បីសាងសង់ជាសធប់ឬក៏ចែកដីដោយទុកពួកគាត់ចោលយ៉ាងអាសូរយូរយូរមកអើតមើលម្ដងរឿងដែលហួសចិត្តមួយទៀតខ្ញុំនឹងប្រាប់ដើម្បីឲ្យភ្ញាក់ខ្លួនក្នុងមួយឆ្នាំម្ដងគេបានធ្វើបន់ហែអ្នកតាគឺគេយកអ្នកតាទៅឲ្យដើរកំសាន្តលេងឃើញថាម្នាក់ម្នាក់គោរពអ្នកតាខ្លាំងជាងឪពុកម្ដាយក្រុមញាតិរបស់ខ្លួនដែលស្លាប់ទៅទៀតបើមានថ្ងៃហើយអ្នកតាឲ្យដើរលេងអញ្ចឹងចុះយើងមិនគិតថាក្រុមញាតិរបស់យើងនោះយើងគួរតែរកថ្ងៃមួយដើម្បីជូនគាត់ឲ្យបានដើរលេងមួយថ្ងៃផងបានដែរឬទេពេលដើរទៅដើរកំសាន្តសប្បាយនៅកន្លែងណាចូលកុំភ្លេចយកធៀបរបស់គាត់ទៅជាមួយផងរឿងដែលយកខុសមួយទៀតតាក់ទងជាមួយនឹងការហើយអ្នកតាម្នាក់ម្នាក់បានប្រជ្រៀតដំដើមគ្នាដើម្បីសុំក្រដាស់យន់ពីអ្នកតាគេថាក្រដាស់យន្តដែលមានឈាមអ្នកតាគឺមានបារមីស័ក្តិសិទ្ធអាចជួយឲ្យបានសេចក្តីសុខតើបងប្អូនមានបានពិនិត្យសង្កេតទៅលើអ្នកតាដែលបងប្អូនគោរពនោះដែរឬទេតើមានប្រវត្តិមកពីណាជាមនុស្សត្រឹមត្រូវល្អឬក៏យ៉ាងណាបានជាប្រកាច់រោគចាប់មិនឈ្នះដូច្នោះឈាមអ្នកតាឬទេវតាដែលគេអាអណ្ដាតរួចគេផ្ដិតនៅលើក្រដាស់យន់ទុកឲ្យបងប្អូនដើម្បីសុំសេចក្តីសុខនោះបើជាឈាមរបស់អ្នកតាពិតប្រាកដខ្ញុំជួយអតែបើឈាមរបស់អ្នកញៀនថ្នាំទៅវិញតើបងប្អូនយល់យ៉ាងណាតាមការវិភាគរបស់ខ្ញុំគឺថាអ្នកញៀនថ្នាំទៅគេហ៊ានធ្វើអ្វីអ្វីដើម្បីផ្ដល់នូវសេចក្តីទុកដល់ខ្លួនឯងដើម្បីបញ្ជាក់ថាខ្លួនឯងពិតជាហ៊ានធ្វើរបៀបនេះចូលពិចារណាចូលវិញ្ញាណចូលវិភាគការតម្រង់ការយល់របស់ខ្លួនឲ្យត្រឹមត្រូវតាមសេចក្តីពិតនេះគឺជាបន់មួយដែរមានន័យថាបន់ដែលកើតឡើងអំពីការតម្រង់ការយល់របស់ខ្លួនឲ្យត្រឹមត្រូវតាមសេចក្តីពិតនិយាយអំពីប្រវត្តិក្រដាស់សែនតើក្រដាស់សែនមានប្រវត្តិយ៉ាងដូចម្តេចក្រដាស់សែនត្រូវបានគេប្រើដោយមានការពន្យល់បង្ហាញរបស់អ្នកប្រាជ្ញខុងជីនៃប្រទេសចិននាសម័យបុរាណប្រវត្តិនេះបានកើតឡើងព្រោះតែទង្វើខុសរបស់ស្ដេចក្នុងសម័យនោះបើស្ដេចបានពេញចិត្តនឹងអ្វីហើយនោះនៅពេលដែលស្ដេចសគត់ទៅត្រូវកប់របស់នោះជាមួយនឹងសពស្ដេចផងដែរសូម្បីស្រីស្នំនិងអ្នកបម្រើដែលព្រះអង្គពេញចិត្តក៏មិនរួចខ្លួនដែរត្រូវតែសម្លាប់រួចបញ្ចុះជាមួយនឹងសពព្រះអង្គផងដែរមាសពេជ្រនិងរបស់មានតម្លៃជាច្រើនត្រូវបានគេកប់នៅក្នុងភ្នូររបស់ព្រះអង្គទង្វើយល់ខុសបែបនេះបានធ្វើឲ្យមន្ត្រីព្រមទាំងប្រជារាស្ត្រទាំងឡាយដែលជាអ្នកមានសម្បត្តិស្ដុកស្ដម្ភនោះបានធ្វើដោយព្រះអង្គដែរអ្នកប្រាជ្ញខុងជឺគឺជាបុគ្គលដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញយ៉ាងខ្លាំងនៅក្នុងសម័យនោះត្រូវបានទទួលនូវការកោតសរសើរ
និងការគោរពស្រឡាញ់រាប់អានមាននាមថាជាអ្នកចេះដឹងសកលការកប់របស់មានតម្លៃនិងការសម្លាប់មនុស្សកប់ជាមួយនឹងអ្នកស្លាប់គឺជាទំនៀមទម្លាប់ប្រពៃណីទៅហើយបន្ទុកធ្ងន់ត្រូវបានធ្លាក់ទៅលើអ្នកប្រាជ្ញខុងជឺដែលត្រូវតែកែទំនៀមទម្លាប់នោះចេញវាមិនមែនជាការងាយស្រួលឡើយវាគឺជាការលំបាកណាស់ក្នុងការកែប្រែចិត្តមនុស្សឲ្យឈប់ប្រព្រឹត្តទង្វើទាំងនោះលោកចង់លុបបំបាត់ចោលតែធ្វើទៅមិនរួចទេពីព្រោះវាគឺជាគំនិតដែលគេយល់ខុសនៅក្នុងខួរក្បាលរបស់គេប្រែទៅជាទំនៀមទម្លាប់ទៅហើយដូច្នេះមធ្យោបាយដែលធ្វើទៅរួចមានតែការកែប្រែពីធ្ងន់ទៅស្រាលប៉ុណ្ណោះគឺมันអាចលុបបំបាត់បានទេលោកក៏បានប្រាប់មនុស្សឲ្យធ្វើជាក្រដាសសែនជំនួសឲ្យទ្រព្យសម្បត្តិឬវត្ថុមានតម្លៃរួចដុតបញ្ជូនទៅឲ្យអ្នកស្លាប់ហើយលោកក៏រំពឹងទុកថានៅថ្ងៃក្រោយមកឬក៏សម័យក្រោយមកច្បាស់ជាមានគេយល់អំពីទង្វើនេះហើយត្រូវបានគេលុបអំពីទង្វើខុសនេះចេញខ្ញុំសូមជូននូវការវិភាគអំពីពាក្យជូនពរមួយឃ្លាសូមឲ្យអ្នកទទួលបាននូវកម្លាំងខ្លាំងដូចស្រមោចមានរិទ្ធដូចខ្មោចមានចិត្តដូចស្រីបើយើងវិភាគតាមដំណើរនៃសច្ចធម៌ពាក្យមួយឃ្លានេះគឺខុសទាំងស្រុងគេថាស្រមោចមានកម្លាំងខ្លាំងតាមពិតទៅស្រមោចគ្មានកម្លាំងខ្លាំងអីទេដោយគេបានអះអាងថាស្រមោចតូចមួយអាចលើកដុំថ្មដែលមានទំហំធំជាងខ្លួនវាឬក៏ស្រឺអង្គបានយ៉ាងងាយការអះអាងនេះពិតជាមិនត្រឹមត្រូវទេចូលស្ដាប់ដោយប្រុងប្រយ័ត្នព្រមទាំងធ្វើការវិភាគជាមួយគ្នាឆ្លងតាមការសិក្សាអំពីរូបវិទ្យាបញ្ជាក់ថាទំនួនកើតឡើងដោយសារការផ្សំចូលគ្នារវាងម៉ាស់និងមាត្រគឺម៉ាស់បូកជាមួយនឹងមាត្របានទៅជាទម្ងន់ហើយស្ថិតនៅក្រោមអំណាចនៃកម្លាំងទំនាញដីផងគឺជាកម្លាំងស្រូបទាញចុះទៅរកផែនដីម៉ាស់គឺជាការផ្គុំជាប់គ្នាឬក៏ខំជាប់គ្នានៃវត្ថុធាតុមួយយើងអាចហៅថាភាពហាប់ណែនរបស់វត្ថុធាតុក៏បានហៅថាម៉ាស់ឯមាត្រវិញគឺជាទំហំរបស់វត្ថុធាតុមួយយើងស្គាល់អំពីម៉ាស់និងមាត្ររួចហើយដូច្នេះហើយចូលសង្កេតជាមួយគ្នាស្រមោចស្រូវអង្គរនិងដុំថ្មសុទ្ធតែមានទំហំតូចម៉ាស់តូចមាត្រតូចធ្វើឲ្យទំនាញដីមានឥទ្ធិពលសោយដូច្នេះស្រមោចស្រូវអង្គរនឹងដុំថ្មសុទ្ធតែស្រាលទាំងអស់ជាហេតុធ្វើឲ្យស្រមោចអាចដឹកជញ្ជូនស្រូវអង្គរនិងដុំថ្មបានយ៉ាងងាយបើយើងមានខ្លួនតូចប៉ិនស្រមោចវិញយើងនឹងយល់ថាខ្លួនយើងហាក់បីដូចជាស្រាលហើយរហ័សរហួនខ្លាំងណាស់ហើយក៏អាចដឹកជញ្ជូនរបស់ផ្សេងផ្សេងដូចជាស្រូវអង្គរនិងដុំថ្មបានយ៉ាងងាយផងដែរពីព្រោះថាកម្លាំងទំនាញដីនៅពេលនោះមានលក្ខណៈខ្សោយណាស់ទំងន់ស្រាលម៉ាស់តូចមាត្រតូច
អាចលោតហក់បានខ្ពស់ហួសពីការស្មានសកម្មភាពរហ័សរហួនហាក់បីដូចជាស្រាលខ្លួនណាស់ឆ្លងតាមហេតុផលនេះបញ្ជាក់ថាស្រមោចគ្មានអ្វីខ្លាំងទេសូមឲ្យអ្នកមានកម្លាំងដូចស្រមោចខុសមួយមានរិទ្ធដូចខ្មោចរិទ្ធតែខុសតើខ្មោចមានរិទ្ធត្រង់ណាខ្ញុំឃើញអ្នកពិសាខ្មោចរាល់ថ្ងៃនិយាយស្រួលស្ដាប់ទៅគឺស៊ីខ្មោចស៊ីពេលណាអស់ពេលហ្នឹងស៊ីច្រើនអស់ច្រើនស៊ីតិចអស់តិចគឺខ្មោចត្រីសាច់ដែលយើងធ្វើមកហូបរាល់ថ្ងៃយើងហូបខ្មោចជាមកហូបរាល់ថ្ងៃមិនដែលឃើញខ្មោចនោះមានរិទ្ធឯណាផងសូមឲ្យអ្នកមានកម្លាំងខ្លាំងដូចស្រមោចមានរិទ្ធដូចខ្មោចខុសហើយមានចិត្តដូចស្រីរិទ្ធតែខុសទៀតដោយគេអះអាងថាស្រីមានចិត្តដាច់ណាស់ដូច្នេះគេជូនពរឲ្យយើងមានចិត្តដាច់ដូចស្រីបើយើងសិក្សាអំពីធម្មជាតិនៃស្រីនិងប្រុសស្ត្រីមានមនោសញ្ចេតនាចំពោះបងប្អូនញាតិមិត្តឪពុកម្ដាយជ្រាលជ្រៅខ្លាំងជាងបុរសដួងចិត្តនៃក្តីស្រឡាញ់របស់ស្ត្រីចំពោះកូននិងស្វាមីរឹតតែមានលក្ខណៈធំធេងណាស់នេះសរបញ្ជាក់ថាស្ត្រីភាគច្រើនគឺចិត្តមិនដាច់ទេរួមជាសេចក្តីមកពាក្យជូនពរមួយឃ្លានេះគឺសូមឲ្យអ្នកមានកម្លាំងខ្លាំងដោយសមោចមានរិទ្ធដូចខ្មោចមានចិត្តដូចស្រីគឺជាការជូនពរខុសទាំងស្រុងសូមកុំយកមុខប្រើតទៅទៀតកិច្ចការដែលយើងត្រូវធ្វើជាប្រចាំថ្ងៃហើយជាការចាំបាច់នោះគឺប្រមូលចំណេះដឹងដាក់ក្នុងខ្លួនរួចរំលែកចំណេះដឹងដល់អ្នកដទៃបង្កើតសេចក្តីសុខគឺធ្វើឲ្យសេចក្តីសុខកើតឡើងរួចចែកសេចក្តីសុខដល់អ្នកដទៃមានវិធីសាស្ត្រធ្វើឲ្យថ្មិញរឹងមាំសូម្បីតែឈឺថ្មិញឬក៏ថ្មិញរង្គើក៏អាចធ្វើឲ្យថ្មិញជាប់វិញបាននិងបាត់ឈឺផងដែរវិធីសាស្ត្រនោះគឺសំបកដើមអំពិលទឹកដែលសកហើយភ្លាមភ្លាមជាសំបកដើមអំពិលទឹកស្រស់មេឃល្ហុងខ្វងជាមេឃស្រស់អំបិលមួយស្លាបព្រាឬពីរស្លាបព្រាដាក់៣មុខនឹងចូលទៅក្នុងឆ្នាំងឬក៏កំសៀវរួចដាំឲ្យពុះទុកឲ្យត្រជាក់យកទៅបៀមត្រូវឧស្សាហ៍បៀមឲ្យញឹកញាប់
ធ្មេញឈឺនិងបាត់យ៉ាងឆាប់រហ័សធ្មេញរង្គើ2 3ថ្ងៃនឹងរឹងជាប់ឡើងវិញវិធីសាស្ត្រនឹងគឺពូកែខ្លាំងណាស់បើឧស្សាហ៍បៀមញឹកញាប់ពេលចាស់រហូតដល់ស្លាប់គឺថ្មិញនៅទាំងអស់គឺថ្មិញនៅគ្រប់ចំនួនខ្ញុំសូមផ្ដាំទៅអ្នកដែលចូលចិត្តលេងឆ្នោតបងប្អូនមិនងាយចាក់ត្រូវទេរុនខុសមានយ៉ាងច្រើនឯរុនត្រូវសឹងតែគ្មានចូលបងប្អូនឈប់ឆោតទៀតទៅតោះនាំគ្នាទៅវិភាគលើពាក្យឆ្នោតនោះបន្តិចបើយើងលុបជើងណោចេញវាទៅជាឆោតតែយើងមិនបោះបង់ជើងណោចោលទេយើងនៅតែប្រើពាក្យណោពីឆ្នោតទៅជាឆោតណឆោតណនេះជាពាក្យស្ដីបន្ទោសទៅដល់អ្នកដែលចូលចិត្តលេងឆ្នោតឆោតណឆោតណឆ្នោតឆោតណឆ្នោតឆោតណ